ហើយថ្ងៃនេះខ្ញុំមានចំណេះដឹងតាក់ទងទៅនឹងរុក្ខជាតិការមួយទៀតដែលចង់បង្ហាញបងប្អូនទាំងអស់គ្នាបានស្គាល់ជាភាសាអង់គ្លេសហើយជាភាសាខ្មែរហើយរបៀបតាមដោះហើយទីតាំងដែលវាត្រូវដោះបាទតើវាបន្តពូជដោយក្របឬក៏ដោយការផ្សាំបងប្អូនទេសនាទាំងនេះសិន បាទហើយបងប្អូនមើលផ្កាពវិរិទ្ធនៅពេលរដូវភ្លៀងបាទប៉ុន្តែផ្កានេះជម្រាបគ្រប់ប្រមាណមកតាគេហៅថាផ្កាទៀងថងអញ្ចឹងដូរ៉េនតាអេរីតាដូរ៉េនតាអូរីតាផ្សាអង់គ្លេសបាទបងប្អូនមកនេះបាទមើលឲ្យស្គាល់ទាំងអស់នេះគេហៅថាទៀងថងបាទតងទៀងថងនេះគឺគេហៅគេជាប្រភេទផ្ការុក្ខជាតិដែលគេដាំជាលក្ខណៈរបងឬក៏ដាំដោយតែចិនផងដែរបាទតែផ្កាពវិរិទ្ធនេះរដូវ អោសារដឹកភ្លៀងបាទបាទបងប្អូនមើលធ្លាក់សញ្ញាពួកនេះវាមានប្រភេទថៃបាទពួកថៃយើងណាផ្កាថៃហើយផ្កាវារៀងធំធំហើយស្លឹកវារៀងធំធំនេះបាទខ្មែរយើងឯងបាទខ្មែរយើងហើយវាមានតាំងពីយូរយារណាស់ហើយស្រុកខ្មែរប៉ុន្តែនៅថៃវាស្រុកវាល្អជាងល្អធំជាងហ្នឹងហើយផ្កាវារៀងធំជាងហ្នឹងបាទហ្នឹងគេហៅថាទីថងបងប្អូនមើលស្រុកវាគឺស្លឹកឆ្លាស់ជាទឹកតូលដោះតូលតូងគ្នា ຈັ່ງປາກາຮູບຈິດຫມູ່ນີ້ຄືວີຈະເປັນຮູບຈິດອັດຕະການຕຶກຕານເດບ່ອງບໍ່ອັດຕະການຕຶກຈວມຫຼືກະດອກເດບາໃຫ້ວີຕຶກການປົດລື ຖງາຍ ປິ່ງ 100% ກາຊົມຈານຄືວ່າເປັນການປາຍປວນມັນຕຶກຈຸບຄົມໃຫ້ອີ່ຊິດດາມດາລອຄັງລົດລອຊິດດາມບາດຈືຮູ້ກະຈິດຫນ່ວຍນີ້ບ່ອງບ່ອນຄືຕີດຳດ້ອຍປາກັດເມິດດາດບາດກັດເມິດສໍາບາດວີມີລັກສະນະຕູງໄຊບໍ່ຄິວໄຊບໍ່ໃບຕອງໄຊບາດບ່ອງບ່ອນທັງອ້ອມນີ້ຖ້າການວີສອກສາໄທມີສັດຄຸມບາດສັດອີ່ມາກຣີບມີ អងបាទមានកន្លងក្រេបកាបាទបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាស្គាល់បាទនេះឃើញផ្កាពវិរិទ្ធទេបាទឃើញទេបាទហើយផ្កាវាស្រស់ស្អាតមែនទែនបាទវារុចមកបាទតែនេះគេអាចដាំធ្វើជារបងផ្ទះបាទគេហៅថា ស្រាប់ឡើងហើយសັບឡើងអញ្ចឹងគេលក្ខណៈរុក្ខជាតិដែលគេពេញនិយមដាំដែរហើយធ្វើជាមូលក៏បានដែរដោយតែចិនបាទយ៉ាងណាក៏ថារុក្ខជាតិមួយនេះវាអត់ទាមទារដីទឹកទេណាទាមទារទឹកឯងបងប្អូនទាំងអស់គ្នាបាទអត់ទាមទារទឹកប៉ុន្តែកាត់ផ្សាំគឺគេកាត់ដោយការបំបាំងផ្សាំមេឃបាទផ្សាំមេឃហ្នឹងគេកាត់ចំចំមិនដែរទៅហើយបងប្អូនទៅដោតគេដាក់ជាមួយដីសាច់ក៏បានឬជាមួយកាមបុតទៅណាកាមយើងណាផែងកាមហើយលាយជាមួយដី ឬក៏គេហៅថាក្របថង់ផ្លាស្ទិកទៅបងហប់វាក៏បានដែររយៈពេល1ខែកន្លះបងប្អូនអាចនឹងប្រើប្រាស់បានបាទជាមួយនេះបាទអញ្ចឹងបងប្អូនមើលផ្កាពវិសិនទៅបាទផ្កាវាស្រស់ស្អាតមែនទែនអញ្ចឹងវីដេអូនេះគឺខ្លីទេខ្ញុំចង់ចាំដែរតែប៉ុណ្្នឹងទេបើសិនជាបងប្អូនពេញចិត្តវីដេអូនេះក៏ពេញដែរបងប្អូនជួយជឿឬក៏ Subscribe អ្នកមួយដើម្បីទទួលបានចំណេះដឹងរាល់តេតទឹងទៅនឹងរុក្ខជាតិឬក៏ផ្កាដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់ ថាការនេះឈ្មោះអីជាភាសាអង់គ្លេសឈ្មោះអីអញ្ចឹងអរគុណច្រើនហើយជួបគ្នាក្នុងវីដេអូក្រោយទៀតជម្រាបលាបងប្អូនទាំងអស់គ្នាបាទ